មនុស្សជាង30នាក់បានបាត់បង់ជីវិតនៅក្នុងហេតុការណ៍ដណ្ដើមអាហារគ្នាយ៉ាងហោចណាស់មានមនុស្សចំនួន31នាក់បានបាត់បង់ជីវិតនិងរងរបួសជាច្រើនអ្នកផ្សេងទៀតនៅក្នុងហេតុការណ៍ប្រជ្រៀតដណ្ដើមអាហារគ្នានៅក្នុងវិហារសាសនាមួយកន្លែងដែលស្ថិតនៅភាគខាងត្បូងនៃប្រទេសនីសេរីយ៉ាប៉ូលីសនៅក្នុងតំបន់នោះបានអះអាងថាអ្នកដែលបាត់បង់ជីវិតភាគច្រើនគឺជាកុមារនិងស្ត្រីដែលមានផ្ទៃពោះផងដែរហេតុការណ៍ដ៏អាក្រក់នេះបានកើតឡើងនៅកាលពីថ្ងៃសៅរ៍កន្លងទៅក្នុងពេលដែលវិហារសាសនាមួយនៅក្នុងទីក្រុង Port Harcourt បានធ្វើពិធីសប្បុរសធម៌ចែកអំណោយជូនដល់ជនក្រីក្រដែលពុំមានអាហារគ្រប់គ្រាន់ប្រភពដដែលបានបន្តថាកម្មវិធីនោះគឺចាប់ផ្ដើមធ្វើឡើងនៅអំឡុងម៉ោង9ព្រឹកហើយមានមនុស្សជាច្រើនបានទៅចាប់កន្លែងតាំងពីម៉ោង5ភ្លឺម្ល៉េះហើយអំឡុងពេលដែលការចែកអាហារមកដល់ភាពវឹកវរក៏បានកើតឡើងมันអាចគ្រប់គ្រងបានហើយក្រុមមនុស្សទាំងនោះបានរុញច្រាននិងដណ្ដើមអាហារគ្នាធ្វើឲ្យក្មេងៗដេកដួលទៅនឹងដីហើយក៏ត្រូវបានគេចន់និងរងគ្រោះដល់ជីវិតតែម្ដងសូមបញ្ជាក់ផងដែរថាប្រទេសនីសេរីយ៉ាគឺនៅទ្វីបអាហ្វ្រិកដែលមានប្រជាជនជាច្រើននៅក្នុងបញ្ជីរបស់ពិភពលោកប៉ុន្តែប្រជាជនជាច្រើននៅក្នុងប្រទេសនោះគឺកំពុងស្ថិតក្រោមបន្ទាត់នៃភាពក្រីក្រនៅឡើយបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាបាទព័ត៌មានមួយតកតងនៅឯប្រទេសបាទនីសេរីយ៉ាបាទគឺស្ថិតនៅអាហ្វ្រិកបាទទ្វីបអាហ្វ្រិកបាទគឺប្រជាជនជាច្រើនគឺស្ថិតនៅក្រោមបន្ទាត់នៃភាពក្រីក្របាទហើយកាលពីថ្ងៃសៅរ៍កន្លងទៅនឹងបាទគឺកម្មវិធីបាទមនុស្សធម៌បាទគេហៅថាកម្មវិធីចែកអំណោយក៏ដូចជាការចែកអាហារផ្សេងៗបាទជូនទៅដល់បាទជនដែលពុំមានអាហារគ្រប់គ្រាន់សម្រាប់បរិភោគប្រចាំថ្ងៃហ្នឹងបាទគឺបានធ្វើនៅក្នុងវិហារសាសនាមួយបាទប៉ុន្តែជាការចែកដនមែនទែនហើយក៏ជារឿងអាក្រក់ឬក៏ជារឿងអកុសលមួយដែរដែលការបាត់ដែលតាក់ទងនឹងការគ្រប់គ្រងរបស់ប្រជាជនជាច្រើនហ្នឹងគឺបាទมันបានគ្រប់គ្រងឲ្យបានល្អធ្វើឲ្យការចែកអំណោយក៏ដូចជាការដណ្ដើមអាហាររបស់ប្រជាជនទាំងនោះហ្នឹងធ្វើឲ្យបាទកាត់ឡើងនៅរងគ្រោះដល់អាយុជីវិតរបស់ពួកគាត់តែម្ដងបាទអរគុណណាស់ប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចជួយចុចពាក្យថាជាវ Subscribe Like និង Share បាទជួបគ្នាជាបន្តជាមួយនឹងព័ត៌មានថ្មីថ្មីបាទទាំងក្នុងនិងក្រៅប្រទេសពី Channel Total HD បាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ